យនាទីហេទឹកមាត់ម៉ាក់បេឡាស្រក់ទឹកមាត់ជ្រោចមកទៀតតែបងប្អូនយ៉ាបងប្អូនទាំងអស់គ្នាមើលម៉ាក់បេឡាម៉ោងប្រហែលដែរកុំភ្លេចខមមិននៅខាងក្រោមណាបងប្អូននេះនិយាយពីថាតិចក្រាញ់របស់គាត់នេះអាយយញាក់សាច់កប់សេរីហ្មងបងប្អូនអើយគល់ធំខ្លាំងណាបានតែម្ដុំនេះបងប្អូនអើយធូរដូចដកបាឡាចេញពីធុងអញ្ចឹងបងដែលគាត់មានបញ្ហាតិចក្រាញ់ខ្ញុំជឿហ្មងថាបងទាំងអស់គ្នាកំពុងតែមើលវីដេអូរបស់ម៉ាក់បេឡាបងខ្លះគាត់មើលហើយគាត់ចង់មកណាព្រោះដោយសារគាត់ឈឺតិចក្រាញ់ហើយបងខ្លះទៀតគាត់ឈឺតិចក្រាញ់ដែរប៉ុន្តែគាត់អត់ហ៊ានមកទេគាត់ខ្លាចឈឺបងស្ដាប់ខ្ញុំមកបងណាបងមើលវីដេអូខ្ញុំហើយបងពិចារណាតាមការគួរបងសាក់សម័យមើលបងបើសិនជាបងអត់កាត់កញ្ចក់បងដោះវែងទៅវាកាន់តែខ្លាំងទៅកាន់តែឈឺទៅប្រកាសណាស់បងបញ្ហារឹតតែធ្ងន់ទៅហើយបើបងខ្លាចឈឺបងមើលវីដេអូខ្ញុំមកបងឃើញហើយអាអ្នកដែលគាត់មានបញ្ហាខ្លាំងជាងបងទៀតគាត់អាចមកកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាបានហើយពេលដែលគាត់មកគាត់សិតតែអ្នកដែលគាត់ខ្លាចឈឺដូចគ្នាប៉ុន្តែគាត់មកគឺគាត់ចេះទ្រាំហើយមកហាងម៉ាក់បេឡាមកកន្លែងដែលមានជំនាញហើយការឆ្កឹះតិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាឆ្កឹះមួយដឹងមួយហើយធានាថាពេលបងប្អូនទាំងអស់គ្នាឆ្កឹះណាចាមកហឹបហ្នឹងគឺដោយមកអស់ហ្មងអត់ឆ្កឹះបងប្អូនទាំងអស់គ្នាច្រំដែរទក់សាច់ខ្ទេចវល់បែកខ្ទេចខ្ទីដូចខ្ទឹមទេបងប្អូនអញ្ចឹងខ្ញុំដឹងថាបងទាំងអស់គ្នាកំពុងតែមើលខ្ញុំនេះគឺគាត់កំពុងតែរៀងកំពុងតែខ្លាចព្រោះគាត់អត់ហ៊ានសម័យទេពេលដែលគាត់មកដល់ហាងម៉ាក់បេឡាតើគេឆ្កឹះបែបម៉េចព្រោះគាត់ធ្លាប់ឆ្កឹះនៅកន្លែងដែលគាត់កំពុងតែធ្វើឲ្យជើងគាត់កំពុងតែហើមហ្នឹងណាគឺគេឆ្កឹះឲ្យគាត់ខ្លាំងចាគាត់ឈឺគាត់រៀងអញ្ចឹងហើយគាត់ពិបាកក្នុងការសម្រេចចិត្តក្នុងការមកកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាគាត់កំពុងតែត្រៀមចិត្តត្រៀមកាយបងខ្ញុំលើកទឹកចិត្តណាបងណាខ្ញុំដឹងថាបងទាំងអស់គ្នាគាត់ឈឺតែបើសិនជាអត់ព្យាបាលបងប្អូនសម័យមើលជើងបងប្អូនទាំងអស់គ្នាអត់ជាទេនៅស្រក់ហើយហើមហើយស្រក់ហើយហើមជើងឡើងក្រិនហើយខ្មៅអស់ហើយពិសេសបងទាំងអស់គ្នានៅខេត្តអត់ហ៊ានចំណាយលុយឡើងមកកាត់តិចក្រាញ់នៅពេញទេខ្លាចអស់ថ្លៃបងប្អូនការកាត់តិចក្រាញ់នៅក្នុងហាងម៉ាក់បេឡាជាក្រាញ់ហើមបែបនេះបងប្អូនចាកាត់សម្អាតបើស្អាតទាំងអស់ហ្មងតម្លៃតែ$5ទេតិចអត់ជឿបងប្អូននេះហាងម៉ាក់បេឡាល្បីមិនជឿទេថា$5បងប្អូនទាំងអស់គ្នាមកបើសិនជាកាត់តិចក្រាញ់បងប្អូនទាំងអស់គ្នាលើសពី$5ខ្ញុំហ៊ានឲ្យបងជេរខ្ញុំបចោខ្ញុំចោះព្រោះម៉ាក់បេឡាយកភាពស្មោះត្រង់យកទំនុកចិត្តប្រើក្តីស្រឡាញ់ទំនួលខុសត្រូវយកចិត្តទុកដាក់អនាម័យបងប្អូនខ្ញុំធានាជូនបងប្អូនមកដល់ហាងម៉ាក់បេឡាអត់ខកចិត្តទេពេលបានមកហាងម៉ាក់បេឡាហើយបងប្អូនទាំងអស់គ្នាមានបញ្ហាលើក្រោយបងប្អូននឹងនឹកឃើញខ្ញុំមុនគេខ្ញុំហ៊ានអញ្ចឹងព្រោះតាំងពីខ្ញុំបើកតិចក្រាញ់មកភ្ញៀវរបស់ខ្ញុំមួយណាដែលគាត់មកហើយមិនមកទៀតភាគតិច100នាក់មានម្នាក់ដែលគាត់អត់មកមូលហេតុដោយសារតែឆ្ងាយ